នេះធัวដែលព្រះអង្គម្ដែងចាដើម្បីឲ្យយើងទទួលបានប្រយោជន៍ប្រយោជន៍ក្នុងការរស់នៅពាក្យពាក្យបច្ចុប្បន្ននេះសំដៅដល់ថាការរស់នៅរាល់ថ្ងៃរបស់យើងណាអាហ្នឹងគឺហៅថាបច្ចុប្បន្នវាមិនទាន់ទៅវាមានអតីតកាលបច្ចុប្បន្នហើយនឹងអនាគតឬក៏ថាបរលោកប្រយោជន៍បរលោកវាមាន4អីផ្សេងទៀតកណាអានេះប្រយោជន៍បច្ចុប្បន្នមាន4ឧទ្ធានសម្បទាសម្បទាបានន័យថាដល់ព្រមអញ្ចឹងណាសម្បទាសម្បទាដូចជាយើងកាយសម្បទាកាយសម្បទាគ្រប់គ្រាន់អីអីហ្នឹងពេលសម្បទាផ្សេងសម្បទាផ្ដល់ឲ្យសម្បទាណាដូចថាធ្វើសម្បទាឲ្យអីអញ្ចឹងទៅហ្នឹងគឺបានន័យថាផ្ដល់ឲ្យសម្បទាដល់សម្បទាគ្រប់គ្រាន់ឬដល់ព្រមវាអត់មានខ្វះអីទេសម្បទាហ្នឹងឧទ្ធានសម្បទាយើងប្រែទៅតាមស័ព្ទទៅបានន័យថាដល់ព្រមធម៌ព្រះល្អចាចាប់ផ្ដើមឡើងគឺព្យាយាមអត់មានខ្ជិលទេតែខ្ជិលហ្នឹងគឺមិនមែនធម៌ព្រះទេព្រះឲ្យលះហារឿងកោសច្ចៈអីអីខ្ជិលចាស់យើងតាមពិតអូបើយើងអត់អត់យកអត់យកឈ្នះអត់យកឈ្នះអាសេចក្តីជាអាការខ្ជិលណាអាកោសច្ចៈហ្នឹងរកទន្ទ្រានយើងធ្វើបាបយើងចង់ធ្វើអីអាណាណាខ្ជិលអត់មានឧទ្ធានៈឧទ្ធានៈហ្នឹងបានន័យថាប្រឹងប្រែងឧស្សាហ៍ព្យាយាមឧទ្ធានសម្បទាដល់ព្រមនៅការព្យាយាមនឹងគេថា endowment with ណា endow ឧទ្ធានសម្បទាដល់ព្រមនៅការព្យាយាមណាដល់ទី2ស្អីគេបងរសាណាអារក្ខសម្បទាដល់ព្រមដោយការរក្សា endowment with watchful ហើយ nice ទី3ទី3គេរសាអាកល្យាណៈណាកល្យាណៈមិត្តតានៅមានមិត្តល្អណាហ្នឹងអញ្ចឹងកល្យាណមិត្តតាទី4កណាសមៈជីវតាសមៈស្មើណាជីវតាដើរទៅថាចិញ្ចឹមជីវិតចិញ្ចឹមជីវិតដោយស្មើណានេះប្រយោជន៍បច្ចុប្បន្ន4យ៉ាងណាព្រះសម្មាសម្ពុទ្ធព្រះអង្គដែងជាប្រយោជន៍សម្រាប់មនុស្សយើងទូទៅជាពិសេសក្នុងពុទ្ធសាសនាយើងណាត្រូវមានចំណុច4យ៉ាងឧទ្ធានសម្បទាដល់ព្រមដោយការព្យាយាមព្យាយាមអីចាព្យាយាមអីព្យាយាមប្រឹងប្រែងធ្វើអ្វីដែលវាមានប្រយោជន៍គ្រប់បែបយ៉ាងទាំងអស់ណាទាំងការសិក្សាទាំងការរកទ្រព្យសម្បត្តិទាំងការចិញ្ចឹមជីវិតអីក្តីគឺថាត្រូវតែមានការព្យាយាមណាអត់មានការព្យាយាមវាអត់បានទទួលលទ្ធផលអីទេដូចយើងរៀនក៏ព្យាយាមប្រឹងប្រែងណាចាគ្រូអង្គគ្រប់គ្នាមិនចឹងណារៀនតែព្រឹកដល់ថ្ងៃថ្ងៃដល់យប់ទៀតណាហ្នឹងព្យាយាមតែអត់ព្យាយាមក៏បើកសភៅមើលខ្ជិលធ្វើអីទៅមិនកើតទេវាអត់មានការព្យាយាមយ៉ាងណាមិញយើងរកទ្រព្យសម្បត្តិអីអីដូចញាតិញោមទូទៅក៏ត្រូវការព្យាយាមណាអ្នកខ្លះគ្នាបានដេកបានពួនទេចឹងណាអូដូចអ្នករកស៊ីអីអីនោះគ្នាមិនសូវបានដេកប្រហែលទេណាពេលខ្លះយើងទៅទិញស្រួលណាទៅទិញទៅហូបកាទៀវហូបអីមួយចានអីទៅមួយផ្លេតអីទៅដល់ម៉ោងវេលាគេបើកហាងប៉ុន្តែមុនគាត់បើកហាងនោះយ៉ាងម៉េចទៅហ្នឹងគេរោអីអីគ្រឿងផ្សំរោអីនឹងក្រោកដាំតាំងពីម៉ោងប្រហែលនោះម៉ោង2ម៉ោង3អីចឹងទៅរំបានហ្នឹងគេព្យាយាមប្រឹងប្រែងណាណាអញ្ចឹងបានពេលខ្លះយើងពេលក្រោកសូត្រធម៌សូត្រជឿក្រោកមិននឹកឃើញតែម៉ែឲ្យយើងញាតិញោមពុទ្ធបរិស័ទយើងដែលគាត់ជួយនុកម្រងយើងគាត់ប្រឹងប្រែងតស៊ូខ្លាំងបើមហើយយើងអត់សូវប្រឹងប្រែងអាហ្នឹងអាហ្នឹងអាចជារឿងមួយដាស់ស្មារតីខ្លួនយើងដែរណាត្រូវឧទ្ធានសម្បទាដល់ព្រមដោយការព្យាយាមនៅតកតងការរកធនធានអីក្តីរកអ្វីដែលមានប្រយោជន៍អ្នកក្នុងពុទ្ធសាសនាអ្នកសមាធិសិលអ្នកធ្វើសមាធិអ្នកអីក៏ត្រូវតែក្នុងន័យនឹងដែរណាឧទ្ធានៈគឺថាប្រឹងប្រែងព្យាយាមទី2នេះដល់ពេលបានមកហើយបានមកហើយអរកសម្បទាដល់ព្រមដោយការរក្សារក្សានឹងល្អណាស់ចារឿងរក្សានេះសំខាន់ណាស់កណាឃើញខ្មែរយើងរាល់ថ្ងៃអត់សូវចេះរក្សាទេគេថាបានមកហើយប្រើប្រើប្រើដូចពេលខ្លះដូចយើងមានទូរស័ព្ទស្រឡាញ់តែដំបងណាដំបងនោះមិនចង់ឲ្យណាប៉ះទេបានកុំព្យូទ័រថ្មីអីអីបានអីថ្មីនិយាយទៅថ្មីនោះរក្សាបានល្អដល់យូរយូរទៅសូវលេរក្សាអីចឹងណារៀងណាយអីបន្តិចទៅហ្នឹងចវអីបោកដល់យូរយូរចង់លើកខ្ជិលបោកចវនេះនៅអកាសហើយដូចបងប្អូនខ្មែរយើងដល់ច្រើនក៏អញ្ចឹងដែរពេលខ្លះដូចថាបានម៉ូតូបានអីមកណាដំបូងចេះថែរក្សាដល់ពេលយូរយូរអត់ទៅចេះថែរក្សាអីទៅឯងចារឿងរក្សានេះសំខាន់រក្សាប្រើបានយូរអញ្ចឹង ដល់យើងពេលខ្លះសម្លៀកបំពាក់ខោអាវអីណាឃើញក្មេងៗអីអីខ្លះដូចថាអត់អត់នេះអត់ទៅអរកសម្បទាទេចង់និយាយថាបានមកអីអញ្ចឹងទៅស្លៀកពាក់មកពេលបង្ហាញគេទៅដល់ពេលនេះទុកបោះចោលអីអញ្ចឹងទៅរកអាថ្មីទាន់សម័យហ្នឹងខ្ជិះខ្ជាយប្រឡាក់សូវខ្ជិលទាំងបោកអីទៅទៀតទីទិញអាថ្មីទាន់សម័យអាហ្នឹងអត់សូវចេះរក្សាហើយរឿងរក្សានេះសំខាន់ណាស់ចារក្សានេះចង់និយាយថាពេលខ្លះយើងចង់ធ្វើអីវាធ្វើបានប៉ុន្តែរក្សាឲ្យបានយូរវែងថិតថេរវាអត់បានយូរហ្នឹងហើយអត់បានយូរប្រហែលទេដូចយើងពេលខ្លះវត្តអារាមអីបានចង់បានកត់បានវិហារខំណានខំណីនេះឧទ្ធានសម្បទាប្រឹងប្រែងទរំបានវិហារមកបានសាលាឆាន់មកបានកត់អីមកអូដល់រងរៃអង្គាសតាមណាតាមណីដើម្បីកសាងណាវិហារខ្លះ10ឆ្នាំអីចឹងទៅដល់ពេលបានមកហើយនេះអត់មានអរកសម្បទាទេពេលខ្លះតែបានតែសម្ពោធហើយហើយហើយណាចូលសូត្រធัวក្នុងវិហារបានតែពេលនេះរដូវវស្សាទេអត់ដល់វស្សាស្រួលវត្តខ្លះចាក់សោចោលអញ្ចឹងណានឹងអាចប្រៀបពេញអាហ្នឹងអាហ្នឹងគឺអត់មានអរកសម្បទាហ្មងហើយច្រើនណាស់ចាពេលខ្លះច្រើនហើយកត់សាលាអីយើងហ្នឹងហើយដូចវត្តយើងអីក៏ដូចគ្នាដែររក្សាហ្នឹងគឺចង់និយាយថាធ្វើម៉េចឲ្យវាមានអនាម័យរក្សាឲ្យល្អអីអីចឹងណាហ្នឹងហើយឲ្យស្អាតអីចឹងទៅយើងខ្វះអរកសម្បទាវាអត់បានថិតថេរយូរវែងទេហ្នឹងហើយហើយមែនទែនទៅវាមិនមែនតែរបស់ខាងក្រៅទេណាអរកសម្បទាសំដៅដល់អ្វីដែលខាងក្នុងចិត្តយើងក៏ដូចគ្នាណាដូចថាចំណងមេត្រីភាពអីចឹងទៅយើងរាប់អានយើងស្រឡាញ់គ្នាពេលខ្លះអ្នកខ្លះអត់ចេះរក្សាចំណងមេត្រីភាពរាប់អានគ្នាស្រឡាញ់គ្នាអីទេទេគឺណាតែអត់មានអរកសម្បទាគឺมันអាចថិតថេរបានយូរណាអញ្ចឹង endowment with watchfulness ទី3កល្យាណមិត្តតាមានមិត្តល្អមិត្តល្អនេះសំខាន់ណាស់ចាមិត្តល្អនេះជួយដាស់តឿនគ្នាណាការរំលឹកគ្នានាំធ្វើអីរឿងដែលល្អល្អណាគ្នាយើងរងអង្គរងថ្ងៃមានមិត្តល្អដែរមានមិត្តល្អអស់អង្គដែរដល់ថ្នាក់រៀនដល់អីការកណាននៅរៀនណាចាដូចថាមិត្តមិត្តថ្នាក់ទាំងអស់ហ្នឹងឯងមិត្តប៉ុន្តែមានមិត្តខ្លះដូចថាយើងចិត្តស្និទ្ធអីចឹងណាជួយគ្នាប្រឹក្សាយោបល់អីអីគ្រោះអីអីមានអញ្ចឹងទៅហើយដូចកាលកណារៀន3 4អង្គហ្នឹងគឺថាប្រជែងគ្នាណាមិត្តភក្តិបានតែប្រជែងគ្នារៀនយកលេខ1លេខ2លេខ3អីរហូតអញ្ចឹងណាពេលកណាមិនដែលបានលេខ1មិត្តភក្តិកាលនោះរងាញ់ទឹកខ្សែទឹកពូនទឹកអីហ្នឹងតឡាកណាគេបានលេខ1លេខ2លេខ3យើងលេខ4អីចឹងទៅប្រជែងគ្នាហ្នឹងហើយលេខ2ខ្លះលេខ2ពេលខ្លះលេខ3បាទដែលបានលេខ1ទេតែមិត្តភក្តិដែលថាជួយគ្នាណាមានមិត្តល្អចាហើយរងាញ់ចាស់សឹងក្នុងគាត់អីមានប្រហែលអង្គសឹងបងបងហ៎អបងអង្គបើបាន2អង្គ2អង្គក៏ល្អដែរជួយនេះយកប្រលប់អីអីមើលការខុសត្រូវអីចឹងអង្គណាឈឺអង្គណាអីហ្នឹងណាណាប្រចាំគ្នាវិញហ៎ណាកាអញ្ចឹងដែរណាពីអង្គខ្លះអត់ចេះនេះទេអត់ចេះយោគយល់គ្នាអត់ជាស្រ័យគ្នាស្គាល់កលៈទេសៈទេពេលខ្លះទូរស័ព្ទចេះតែនិយាយអាម៉ោង10យប់អីហើយហ្នឹងម៉ោង11យប់អីហើយនិយាយឡូឡាអីចឹងទៅហ្នឹងហើយអានឹងអត់មានការខ្លាចក្រែងឯងចិត្តគ្នាអត់ល្អទេណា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 ក្របោះសម្អាតគាត់ទៅចោលនេះដែរចាំគ្នាដែរណាយ៉ាប់មែនទេណាកណាសមៈជីវតានេះចិញ្ចឹមជីវិតដោយស្មើក្នុងន័យនេះសំដៅទៅថាដែលយើងចេះបែងចែកចេះប្រើប្រាស់អ្វីដែលយើងមានណាចាប្រើប្រាស់ចិញ្ចឹមជីវិតនឹងលុយកាក់ធនធានរបស់យើងយើងដូចថាអាចចំណូលចំណាយហ្នឹងឲ្យវាតែចំណូលមិនចាចំណូលវាត្រូវច្រើនជាងណាច្រើនជាងចំណាយហើយតែច្រើនចំណាយច្រើនជាងចំណូលអាហ្នឹងខ្សែធនណាខ្សែធនចារឿងចាយវានេះសំខាន់ណាស់ណាចាយវាហ្នឹងគឺចិញ្ចឹមជីវិតហ្នឹងឯងហើយពេលខ្លះអង្គខ្លះហ្នឹងដូចថាចេះចង់បាននេះចង់បាននោះចង់ហឺហាអីចឹងទៅដល់ពេលខ្លួនឯងអត់មានលទ្ធភាពទេដល់ពេលបានមកសំញែងអីហ្នឹងយើងប្រើទៅតាមអ្វីដែលយើងមានចឹងទៅហើយជាពិសេសញាតិញោមយើងបរិស័ទយើងនេះការចិញ្ចឹមជីវិតក្នុងពុទ្ធសាសនាយើងការចិញ្ចឹមជីវិតប្រកបដោយធម៌មានប្រមាណចាចេះបែងចែកទ្រព្យណាបែងចែកទ្រព្យសម្បត្តិដែលយើងរកបានមកណាមានប្រមាណអង្គណាដឹងហ៎ មាន4មិនចឹងគេហៅអីដល់ពាក្យពាក្យពាក្យស្លោកគេថាដោះបំណុលចាស់ដោះបំណុលចាស់បល់បំណុលថ្មីកប់ទុកក្នុងផែនដីបោះក្នុងជ្រោះជ្រៅណាដោះបំណុលចាស់ស្អីគេដោះបំណុលចាស់ដោះបំណុលចាស់គឺចិញ្ចឹមលោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងហើយអាហ្នឹងយើងដោះបំណុលហើយដោះបំណុលហើយទៅបល់បំណុលថ្មីចិញ្ចឹមកូនចិញ្ចឹមចៅហ្នឹងហើយហើយកប់ក្នុងជ្រោះជ្រៅបោះកប់ទុកក្នុងផែនដីនឹងធ្វើបន់ធ្វើទានណាធ្វើសេចក្តីល្អដល់ពេលបោះក្នុងជ្រោះជ្រៅអាហ្នឹងចាយវាណាចាយវាម្ហូបអាហារចិញ្ចឹមកាពះខ្លួនឯងហ្នឹងអាហ្នឹងការបែងចែកទ្រព្យសម្បត្តិព្រោះអ្នកខ្លះអត់ចេះប្រើដូចយើងមេរៀនយើងថ្ងៃមុនតេតូននឹងគេហៅថាអីគេភោគៈសុខហ៎ភោគៈសុខហ៎សុខព្រោះចេះចាយបានទ្រព្យមកអ្នកខ្លះគេចង់តែសបាយហឺហាអីអញ្ចឹងទៅរហូតដល់បាយមុខអីស្រីស្រាហ្នឹងគឺវិនិច្ឆ័យវិន័យហើយអញ្ចឹងអ្វីដែលយើងរកបានមកនេះឧទ្ធានសម្បត្តិបានមកហើយត្រូវចេះថែរក្សាហើយមានមិត្តល្អនេះអាមិត្តល្អហ្នឹងក៏សំខាន់ដែរចាពេលខ្លះនេះចេះថែរក្សាប៉ុន្តែដល់ពេលមានមិត្តមកមិត្តនាំដើរលេងមិត្តនាំធ្វើឲ្យវិនិច្ឆ័យវិន័យអីចឹងក៏មានដែរហើយមិត្តហ្នឹងមិនចង់និយាយថាពាក្យថាមិត្តហ្នឹងគឺអ្នកដែលនៅក្បែរយើងមិត្តតមិត្តតអ្នកនៅក្បែរយើងមានន័យថាក្រៅពីយើងនរណាដែលយើងនៅក្បែរហើយមិត្តអាចជាឪពុកម្ដាយរបស់យើងភរិយារបស់យើងកូនរបស់យើងចង់និយាយអញ្ចឹងណាហ្នឹងជួនកាលយើងមានភរិយាអត់ល្អក៏វាដូចថាគេត្រីគេជើធ្លុះអីអាហ្នឹងក៏វាវិនិច្ឆ័យវិន័យដែរហើយពុកម្ដាយរបស់យើងអីក៏ដូចគ្នាចឹងរឿងនេះរឿងមានមិត្តល្អនៅសំខាន់ណាស់ចាអ្នកដែលរស់នៅជាមួយយើងហ្នឹងចេះទុកដាក់ចេះថែរក្សាសម្រាប់ជីវិតតាចិញ្ចឹមជីវិតដោយស្មើកណាផ្លេចប្រាប់ឧទ្ធានសម្បត្តិរកសម្បត្តិកល្យាណមិត្តតាសមជីវតានេះអ្នកខ្លះគេយកតែក្បាលលើកណាប្រាប់មុនណាគេហៅថាអតិសង្កេតគេយកតែក្បាលហើយគេយកឧអាកសៈអញ្ចឹងណាណាឧអាកសៈណាឧអាកសៈចាំស្អែកកណាប្រាប់ទេខ្លីបន្តិចអ្នកខ្លះយកទៅទិញបានទៅទិញហ្នឹងហើយវាអត់គិតថាពាក្យហ្នឹងវាមានអត្ថន័យល្អសម្រាប់ការរស់នៅណាប្រឹងប្រែងរកស៊ីដល់ប្រាប់ថាបល័យអ្នកមានគិតទៅទិញទិញទៅអញមានណាដល់ពេលអត់បានធ្វើអត់ដោយ